បាទបងប្អូនថ្ងៃនេះនាំបងប្អូនទៅស្គាល់កន្លែងលក់ស្រាមួយកន្លែងនៅក្នុងទីក្រុង Long Beach បាទគឺធំខ្លាំងណាស់បាទហើយសម្បូរសពគ្រប់តែម្ដងប្រភេទស្រាគ្រប់ប្រភេទទាំងអស់ ចូលហាងស្រានេះ ហ្នឹងហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺពួកខ្ញុំគឺមករកទិញស្រាពីបិដប់ដើម្បីទុកកនកម្ដៅពោះខែល្ងាមកដល់ហើយបាទអញ្ចឹងទេបងប្អូនក៏នាំចូលហាងមួយកន្លែងដែលមានឈ្មោះថា Total Wine បាទហាងនេះគឺសម្បូរនៅស្រាគ្រប់ប្រភេទទាំងអស់បាទមានតាំងពីលំដាប់ថ្លៃរហូតដល់ធូរថ្លៃសមរម្យដែលអាចយើងទិញបានបាទ នេះ100ជាងមួយដប100 200ទាំងអស់ អញ្ចឹងទេសូមបងប្អូនទាំងអស់គ្នាបាទអញ្ជើញមកតាមដានតម្លៃផ្សារជាមួយខ្ញុំទាំងអស់គ្នាថាតើវាថ្លៃឬក៏ថោកប៉ុណ្ណាដែរហើយយើងមានប្រមាណដែលអាចរកស្រាតម្លៃប្រមាណយកមកសម្រាប់កម្មវិធីបានបាទអញ្ចឹងនៅទីកន្លែងហ្នឹងមិនត្រឹមតែស្រាវ៉ាញវ៉ាញទេ red wine whisky គឺមានគ្រប់ប្រភេទហើយគ្រប់ម៉ាកគ្រប់ប្រទេសទាំងអស់បាទគឺសម្បូរបែបគ្រប់បែបយ៉ាងទាំងអស់ ពិភពស្រា ហើយសម្រាប់វីដេអូនេះដែរគឺខ្ញុំថតយកឆៅឆៅតែម្ដងហើយក៏សូមមិនបញ្ចូលសំឡេងច្រើនដែរដើម្បីឲ្យបងប្អូនស្ដាប់នៅសំឡេងឆៅឆៅហើយតាមដានស្រាច្រើនជាងស្ដាប់សំឡេងខ្ញុំបាទអញ្ចឹងទេសូមអញ្ជើញតាមដានបន្តទៀត ដបដបមកធ្នៅមកធ្នៅញាក់សាច់បាត់ស្រាគេនេះពូពូនងក្មួយដើរមើលហាងស្រាអឺអាទូនេះសិតតែក្នុងពាន់ណាមួយដប3000ជាង4000 Người bắt xe 200អូ từ đi ăn được ba đi nghe người 1000ជាងអូអានេះថ្លៃថ្លៃទូនេះ អានេះនៅទូទូនេះថ្លៃហ៎ អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនានៅខ្សែវីដេអូខ្លីនេះហើយសូមកុំភ្លេចជួយចុច Subscribe ឲ្យ Channel YouTube ខ្ញុំបាទមួយផងដើម្បីទទួលបាននូវខ្សែវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណសូមជម្រាបលា អត់